និយាយពីថាយើងចូលចិត្តញ៉ាំក្តាមវិញខ្ញុំកំពូលចូលចិត្តញ៉ាំក្តាមហើយតែខ្ជិលបកអ្នកនរគ្នានិយាយទៅដល់ឃើញយើងបកខ្ជិលញ៉ាំវិញហើយមកកន្លែងនេះគឺធានាឲ្យអ្នកនរគ្នាមកអែមតែម្ដងព្រោះក្តាមនៅទីនេះគេស្ងោថ្មីថ្មីបែបនេះហើយបកឲ្យអ្នកនរគ្នាថ្មីថ្មីបែបនេះទៀតនិយាយទៅគេបកប្រឡេះឲ្យមកយើងស្រួលញ៉ាំហ្មងហើយនេះដូចតែឃើញចឹងសិតតែសាច់សុទ្ធតែម្ដងទីនេះអាចហៅថាទីក្រុងក្តាមហ្មងសំបីតែសយនេះក៏ប្រើក្តាមសុទ្ធដែរអ្នកនរគ្នាហើយកន្លែងដែលមាននំអ្នកនរគ្នាមកថ្ងៃហ្នឹងគឺជា Homey Yummy នឹងឯងឥឡូវគាត់ update menu ទៀតហើយនិយាយទៅគឺពិភពហ្មងអាចនិយាយបានថាពិភពក្តាមហ្មងងាកទៅខាងណាក៏លេចទៅខាងណាក៏ឃើញក្តាមដែរហើយអ្វីដែលសំខាន់ហ្នឹងក្តាមនេះគឺគេស្ងោវាមួយទឹកដូងអ្នកនរគ្នាគឺគេពុះដូងថ្មីថ្មីដាក់ចូលស្ងោអញ្ចឹងហ្មងហើយឃើញណាស់មកខ្ទះហ្នឹងគឺលាយទឹកដូងច្រើនខ្លាំងមែនតើមកខ្ទះហ៎ឯដែលខ្ញុំស្រឡាញ់ហ្នឹងគឺស្ងោឆ្អិនហើយបកឲ្យយើងមកស្រួលញ៉ាំមកអ្នកនរគ្នាចាំតែញ៉ាំទៅគឺបានបាច់ហត់បកទេអ្នកទៅម្នាក់ឯងអត់មានអ្នកបកក្តាមឲ្យអីក៏អាចបកខ្លួនឯងបានដែរនេះក្តាមគេគឺគេប្រើស្រស់ស្រស់ល្អល្អបែបនេះដាក់ស្ងោលាយគ្រឿងថ្មីថ្មីព្រៀមព្រៀមអញ្ចឹងហ្មងហើយពីបន្ទាប់ពីស្ងោឆ្អិនបន្ទាប់ពីអីហើយហ្នឹងគេយកវាទៅប្រឡេះសាច់ប្រឡេះអីដាក់ឲ្យអ្នកញ៉ាំហ្នឹងមកស្រួលហ្មងដូចតែឃើញអញ្ចឹងនេះក្តាមគឺធំធំល្អខ្លាំងមែនតើអ្នកទាំងគ្នាបើសយោធំធំហ្នឹងវិញនៅខាងក្នុងសយោហ្នឹងគឺសិតតែសាច់ក្តាមសុទ្ធហ្មងសាច់ក្តាមតែគេប្រឡេះដាក់ឡើងណែនណែនហ្មងអ្នកទាំងគ្នានេះដូចតែឃើញអញ្ចឹងក្តាមគឺគេកោជាពនុកហ្មងនេះស្ងោប្រែចុះប្រែឡើងបន្ទាប់ពីឆ្អិនហើយគឺគេលើកវាយកទៅຕົកមួយឡែកដើម្បីប្រឡេះវាជាបំណែកឲ្យអ្នកដែលទិញហ្នឹងគាត់ស្រួលញ៉ាំអញ្ចឹងណាអ្នកទាំងគ្នាញោមមកកន្លែងនេះហើយខាងទៅវិញទេព្រោះដោយសារតែសបោរបស់ដែលចូលចិត្តញ៉ាំខ្លាំងមែនតើតាំងពីក្តាមតាំងពីហ៊ូកឹងក្តាមតាំងពីក្តាមប្រពងស្នូកគេហ្នឹងគឺនិយាយពីថាត្រូវចិត្តខ្ញុំហ្មងអ្នកនរគ្នាណែដោយតែឃើញអញ្ចឹងដែរហើយខ្ញុំហៅថាទីក្រុងក្តាមនឹងអត់គឺអត់ខុសទេកន្លែងទៅខាងណាក៏ឃើញក្តាមដែរហើយក្តាមគេហ្នឹងគឺគេសម្អាតគេបកស្អាតស្អាតដូចដែលបានប្រាប់នៅខាងដើមវីដេអូហ្នឹងអញ្ចឹងណាហើយសម្រាប់តម្លៃវិញក៏គួរសមដែរនេះគេបកស្អាតស្អាតហើយជំរាបដាក់ប្រអប់បែបនេះហ្នឹងអ្នកទាំងគ្នាក្នុងប្រអប់ហ្នឹងគឺគេមានទាំងស្នូកក្តាមដែលមានប៉ោងហ្នឹងមានទាំងពីតួខ្លួនហើយគេប្រឡេះឆ្អឹងចេញអស់ហ្មងអ្នកទាំងគ្នារបៀបថាຕົកឲ្យមកយើងស្រួលញ៉ាំហ្មងមិនបាច់ប្រាប់បេះខ្លួនឯងបកខ្លួនឯងអីចឹងណាហើយខ្ញុំថ្ងៃនេះនិយាយថា voice over ទាំងភ្លៀងហ្មងនិយាយថាភ្លៀងកំពុងតែភ្លៀងស្រិចស្រិចហ្នឹងទាញទូរស័ព្ទយកមកកាត់តវីដេអូ voice over ស្រែងស្ដែងដល់ពេលអញ្ចឹងឃ្លានម្ដងទៀតហ្មងនេះបាទហ៊ូកឹងគេមួយមួយគឺប៉ិនកដៃបងនីដោយតែឃើញគាត់កាន់មិនអញ្ចឹងគឺធំធំខ្លាំងមែនតើអ្នកទាំងគ្នាហើយហ៊ូកឹងនឹងស្នូនៅខាងក្នុងគឺសាច់ក្តាមសុតហ្មងចាំតិចទៀតចាំខ្ញុំពុះឲ្យអ្នកទាំងគ្នាមើលថាស្នូគេមិនអីមិនអញ្ចឹងហើយបើស្នូក្តាមនេះវិញគឺគេយកវាញ្ច្រាមជាមួយនឹងសាច់ក្តាមលាយសាច់ជ្រូកហើយនឹងបន្លែហើយយកមកបៀកទៅលើស្នូក្តាមហ្នឹងហើយយកមកបំពងបែបនេះហើយនិយាយទៅគឺទីនេះគឺប្រើគ្រឿងផ្សំចេញពីក្តាមច្រើនមុខខ្លាំងមែនតើអ្នកទាំងគ្នាអញ្ចឹងបាទខ្ញុំហៅថាទីក្រុងក្តាមហ្នឹងបន្ទាប់ពីប្រពងឆ្អិនហើយគេក៏យកវាទៅតម្រៀបដាក់ចានតាមចំនួនរបស់គេហ្នឹងហើយបានយកទៅសើបភ្ញៀវហ៎យាយម៉ែនប្រពងអត់ធន់ឆ្អិនទេប៉ុន្តែអាក្លិនឈ្ងុយចេញពីស្នូក្តាមហ្នឹងគឺភាយឈួលពេញច្មោះអ្នកថតហ្មងខ្ញុំមិនសឹងតែថាថតបដាសុំគាត់ភ្លុកបដាហើយបើហ៊ូកឹងហ្នឹងសបកខាវឡើងស្រួយហើយខាច់សាច់ខាងក្នុងគឺឡើងតុនហ្មងអ្នកនរគ្នាគួរផ្សំជាមួយនឹងសាច់ក្តាមដំដំណែនណែននៅក្នុងហ្នឹងគឺញ៉ាំមួយម៉ាត់ណាក៏ឆ្ងាញ់ដែរត្រូវជាមួយទឹកជ្រលក់គេប៉ុនធ្វើទៀតហ៎មកថ្ងៃនេះគឺមកភ្លក់ទាំងពីស្នូក្តាមហ្នឹងអាហ៊ូកឹងក្តាមបំពងហ្នឹងហើយនឹងក្តាមដែលគេបកស្រាប់ទៀតអ្នកនរគ្នាគឺជ្រុលចមោលហើយម្ហូបថ្មីដែលគាត់មានប្រមាណហ្នឹងគឺភ្លក់ទាំងអស់តែម្ដងណាសាច់ក្តាមគេវិញគឺណែនណែនពេញពេញស្នូក្តាមហ្មងអ្នកនរគ្នាដូចតែឃើញអញ្ចឹងបើបងវិញក៏ណែនដូចគ្នាវីដេអូនេះមើលតែ reaction របស់បងនីទៅដឹងថាគាត់ satisfy ប៉ុណ្ណាជាមួយនឹងម្ហូបគេហ្នឹងឯងអ្នកនរគ្នានេះដូចតែឃើញអញ្ចឹងគឺនៅក្នុងហ៊ូកឹងហ្នឹងគឺឃើញដុំសាច់ក្តាមដុំដុំតែឡើងមកហ្មងហើយទឹកជ្រលក់គេមានរបៀបទឹកត្រីហិលៗអីចឹងណាជ្រលក់ជាមួយនឹងក្តាមក៏ដូចជាតៅហ៊ូកឹងក្តាមហ្នឹងច្រឡំតៅហ៊ូអ្នកនរគ្នា
ហើយបើសិនជាចង់ញ៉ាំក្តាមដែលបាច់ចាំបកខ្លួនឯងហត់ហ្នឹងក៏ដូចជាហ៊ូកឹងក្តាមហើយស្នូកក្តាមប្រពងជាមួយនឹងសាច់ក្តាមហ្នឹងអាចទៅហៅនៅ Home Yummy ម្ដុំធំមកបានហើយចាំអេដមីនដាក់ Google Map link បន្ថែមដើម្បីអ្នកតើគ្នាងាយស្រួលជីទៅហៅយើទៅ click ទៅលើ Google Map link ហ្នឹងទៅដល់កន្លែងគាត់ហើយអត់ពិបាកទេនៅខោ KFC ហ្នឹងឯង